ប្រទេសកម្ពុជានឹងទទួលអតិពលជាបន្តបន្ទាប់ពីសមុតចិនខាងត្បូងចាប់ពីថ្ងៃទី30មិនិនាដល់ថ្ងៃទី5ខែឧសភានឹងធ្វើឲ្យមានភ្លៀងកុរ៉ង់ទែខ្យល់កន្ត្រាក់និងចោទត្រជាប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភភ្នំកំពតសារធាតុរាយពីធម្មជាតិឆ្លងកាត់ប្រព័ន្ធជ្រោះមីក្រូវ៉េវឆ្លាតពីสหរដ្ឋអាមេរិក ក្រសួងថនធានទឹកនិងឧតុនិយមបានជូនដំណឹងថាចាប់ពីថ្ងៃទី30ខែមីនាដល់ថ្ងៃទី5ខែមេសាពលអមឡងពេលសប្តាហ៍ខាងមុខនេះកម្ពុជានឹងទទួលឥទ្ធិពលជាបន្តបន្ទាប់ដែលកើតឡើងនៅសមុតចិនខាងត្បូងក្បែរព្រះខាងត្បូងវៀតណាមធ្វើឲ្យមានភ្លៀងផ្គររន្ទះខ្លោចកន្ត្រាក់និងចុះត្រជាក់បន្តិចថែមទៀតផងក្រសួងបានបន្តថាស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេត្តនៅដំបងវៀតនៀបកណ្ដាលមានសេតនភាពអបបរមាពី23ដល់26 អង្សាសេនិងសេតនៈភិបអតិបរិមាមាន231ដល់34អង្សាសេនៅថ្ងៃទី30ខែមិថុនាដល់ថ្ងៃទី2ខែមេសាអាចមានភ្លៀងកម្រិត២មិញទៅច្រើនលីលំតដ ாய் ផ្កោរន្ទះនិងខ្យល់កន្ត្រាក់តែចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមេសាបរិមាណភ្លៀងនិងចោខ្សោយទុនតំនោះសេតនៈភិបអបបរិមាក៏ចោត្រជាក់បន្តិចថែមទៀតចម្ពោះបណ្ដាខែជាប់ជួភ្នំដងរែកនិងកំពង់រៀបអេសានសេតនៈភិបអបបរិមាពី22 ពី126អង្សាសេនិងសេតនភាពអតិបរិមាពី31ដល់34អង្សាសេនៅថ្ងៃទី30ខែមិនិនាដល់ថ្ងៃទី2ខែមេសាអាចមានភ្លៀងក្នុងកម្រិតពីមធ្យមទៅច្រើនលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់តែចាប់ពីថ្ងៃទី4ដល់ទី5ខែមេសាបរិមាណភ្លៀងនឹងចោះខ ساوي ទន្ទឹមនោះសេតនភាពអបបរិមាក៏ចោះត្រជាក់បន្តិចថែមទៀតសម្រាប់តំបន់មាត់សមាត់សេតនភាពអបបរិមាពី22ដល់25អង្សាសេនិងសេតនភាព កម្ពស់អតិបរមាពី30ដល់32អង្សាសេនៅថ្ងៃទី30ខែមិនិនាដល់ថ្ងៃទី2ខែមេសាអាចមានភ្លៀងក្នុងកម្រិតពីមធ្យមទៅច្រើនលាយឡំទៅដោយផ្គររន្ទះក្រុមហ៊ុន OS3 World Marketing Cambodia សម្ភារសុខភាពឧត្តមភាព Team Warmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបបំណ